ព្រះតេជគុណព្រះធម្មវិជាជនកកដែរប្រគិនដំណឹងលាចាក់សិក្ខាបទនៅព្រឹកនេះក្រោមហេតុផលនិងជាការជ្រើសរើសរបស់ព្រះអង្គផ្ទាល់កំពុងធ្វើឲ្យពុទ្ធបរិស័ទជាពិសេសសាធារណជនទូទៅបង្ហាញការភ្ញាក់ផ្អើលខ្លាំងព្រះតេជគុណព្រះធម្មវិជាជនកកដែរព្រះវិន័យថោគុណខេត្តតាកែវព្រឹទ្ធបរិះរងនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជនិងជានាយកសាលាពុទ្ធិកបឋមសិក្សាប្រាសាទនាងខ្មៅបានប្រកាសដំណឹងអំពីការលាចាក់សិក្ខាបទនៅព្រឹកថ្ងៃទី19ខែមីនាឆ្នាំ2025នេះការប្រកាសដំណឹងភ្លាមៗនេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងពីសំណាក់ពុទ្ធបរិស័ទព្រមទាំងសាធារណជនទូទៅទាំងក្នុងនិងក្រៅប្រទេសជាក់ស្ដែងតាមរយៈវីដេអូខ្លីមួយដែលត្រូវបានបង្ហោះលើទំព័របណ្ដាញសង្គមផ្លូវការរបស់ព្រះអង្គគ្រូជួនកកដែរបានមានព្រះធរណីកាប្រកាសដំណឹងបញ្ជាក់ថានេះគឺជាវីដេអូចុងក្រោយដែលព្រះអង្គជាភេទបព្វជិតហើយព្រះអង្គនឹងលាចាក់សិក្ខាបទខ្លាយជាគ្រហស្ថនៅវេលាម៉ោងប្រមាណ9ព្រឹកថ្ងៃទី19ខែមីនាឆ្នាំ2025នេះព្រះអង្គគ្រូជួនកកដែរមានធរណីកាប្រកាសដំណឹងដល់ព្រះសង្ឃនិងពុទ្ធបរិស័ទទាំងអស់ដែលធ្លាប់បានស្ដាប់និងគាំទ្រព្រះអង្គកន្លងមកឲ្យបានជ្រាបបន្ថែមថានេះមិនមែនជាការលាចាក់សិក្ខាបទតក់ក្រហល់នោះទេគឺព្រះអង្គព្យាយាមមិនប្រកាសដំណឹងជាមុនហើយនៅពេលលាចាក់សិក្ខាបទគឺជូនដំណឹងតែម្ដងខណៈនេះគឺជាការសម្រេចចិត្តរបស់ព្រះអង្គដោយផ្ទាល់យ៉ាងណាមិញបើទោះបីជាព្រះអង្គមិនបានបញ្ជាក់អំពីមូលហេតុពិតប្រាកដច្បាស់លាស់យ៉ាងណាក្តីប៉ុន្តែព្រះតេជគុណមានធរណីកាគូបញ្ជាក់ថាការសម្រេចចិត្តលាចាក់សិក្ខាបទនេះក្រុមហេតុផលអស់បុណ្យជាព្រះសង្ឃក្រោយពីព្រះគ្រូបានចូលសាងភ្នោះតាំងពីព្រះជន្ម13វស្សាមកម្លេះរហូតបច្ចុប្បន្នព្រះអង្គមានព្រះជន្ម40វស្សាហើយដែលទទួលបានការសិក្សារៀនសូត្រក្រេបជញ្ជក់ចំណេះដឹងតាមរយៈការជ្រកកម្មក្រមមនុស្សព្រះពុទ្ធសាសនាដែលមានគុណយ៉ាងធំធេងដែលឡែកបើគិតរយៈពេលប៉ុន្មានឆ្នាំមកនេះព្រះអង្គបានបណ្ដុះបណ្ដាលបង្ហាត់បង្រៀនទំនុកបម្រុងព្រះសង្ឃកូននេនតូចៗរាប់រយព្រះអង្គកូនសិស្សលោកកុមារកំព្រានៅក្នុងវត្តប្រាសាទនាងខ្មៅឲ្យបានសិក្សារៀនសូត្រមានចំណេះជំនាញសរុបចំនួន4677អង្គនឹងអ្នកមកហើយអ្វីត្បិតថាព្រះអង្គនឹងក្លាយជាគ្រហស្ថនៅពេលខ្លីខាងមុខនេះប៉ុន្តែទូនីតិភារកិច្ចបណ្ដុះបណ្ដាលព្រះសង្ឃនិងកូនសិស្សគឺមានព្រះគ្រូចៅអធិការវត្តគ្រប់គ្រងបណ្ដុះបណ្ដាលបន្តហើយព្រះអង្គក៏នៅតែសហការក្នុងការធ្វើកិច្ចការងារនេះក្នុងនាមភេទជាគ្រហស្ថផងដែរ